ខ្ចបាក់សូមគោរពជំរាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់ជាទិគ្រប់របរអមបាទថ្ងៃនេះខ្ញុំមកអានលិបយកនៅអត្ថបទប៉ុតមានមួយទៀតហើយបាទដែលមានចំណងជើងថារដ្ឋយន្តដឹកថ្មក្រុមហ៊ុន K Cement បើកបុកម៉ូតូជ op ពីក្រោមបាទអស់ទៅមុខជាច្រើនម៉ែតបណ្ដាលឲ្យបរិសិទ្ធម្នាក់រងរបួសធ្ងន់បាទ បាទបរិយោចន៍ម្នាក់បានរងរបួសធ្ងន់បន្ទော်ពីជិះម៉ូតូតាមដងផ្លូវបាទត្រូវបានរົດយន្តដឹកថ្មមួយគ្រឿងបើកទៅបុកពីក្រោយបាទអស់ទៅមុខបាទគឺជាច្រើនម៉ែត្របាទបណ្ដាលឲ្យម៉ូតូខាងក្រោមរົດយន្តរងបាទរបួសធ្ងន់បាទម្នាក់ជិះម៉ូតូបាទអឺម្នាក់ជិះម៉ូតូហ្នឹងគឺរងរបួសធ្ងន់បាទហើយម៉ូតូគឺចូលក្រោមរົດយន្តបាទគឺអស់ជាច្រើនម៉ែត្របាទចំណាយឯម្ចាស់រົດយន្តបង្ក បាទគឺចោតពីលរតជនកិច្ចខ្លួនបាត់ស្រមោលតែម្ដងបាទមហេតុការនេះកើតឡើងកាលពីវេលាម៉ោង9:30នាទីព្រឹកថ្ងៃទី19ខែសីហាឆ្នាំ2022បាទស្ថិតនៅតាមបណ្ដោយផ្លូវវិញស្រេងក្នុងសង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យរាជធានីភ្នំពេញ បាទប្រភពព័ត៌មានពីប្រជាពលរដ្ឋនៅកន្លែងកាត់បានប្រាប់ឲ្យដឹងថាមុនពេលកាត់មកគេឃើញបារោះម្នាក់បាទបើករតជនបង្កដឹកដឹកថ្មមួយគ្រឿងបាទហើព័ត៌តក្រូចរបស់ក្រុមហ៊ុន KSIMEN បាទគឺពាក់ផ្លាកលេខភ្នំពេញ 3D បាទ0281ធ្វើដំណើរតាមបណ្ដោយផ្លូវវិស្เรងក្នុងទិសដៅពីកើតម្លិចបាទក្នុងលបឿនលឿន បាទពេលមកដល់ត្រង់ចំណុចកាត់ហេខាងលើបាទទលមុខផ្សាជីបម៉ងបាទទលមុខផ្សាបាទជីបម៉ងបាទក៏ជួនហ្វ្រាំងមិនទាន់បាទក៏ជិលទៅបុកម៉ូតូម៉ាក Honda Dream សងបាទសេរីអេសេ125សេរីឆ្នាំ2022ព ò ខ្មៅមួយគ្រឿងបាទពាក់ផ្លាកលេខភ្នំពេញ1 IZ 5370 ចង់ពីក្រៅយ៉ាងពេញទំហឹងមកគឺបੰដាលឲ្យដួលខ្ទាតបរោះរងក្រោះមកមកក្បែរចិញ្ចើមផ្លូវបੰដាលឲ្យរលរបូកធ្ងន់បាចំណាយឯម៉ូតូវិញបាគឺអស់ចូលក្រោមរົດជនទៅមុខជាច្រើនម៉ែតបាឲ្យព្រាមព្រាមនោះដែរបាគឺតែកងក៏បានបើកទ្វាររົດកិច្ចពីកន្លែងកាត់ហេតុបាត់ស្រមោល បក្រ័យពេលកាន់ហេតសម្បត្តិការិច្ចមូលដ្ឋានមសាការជាមួយផ្នែកជំនាញចរាចរណ៍បានចុះមកដល់ចំណុចកើតហេតុបារួយក៏ធ្វើកំណត់ហេតុនិងរស់រែងយកម៉ូតូជិះរងក្រោះនិងរົດយន្តបង្កទៅរះសាទុកដើម្បីដោះស្រាយនៅពេលក្រោយ។ មកកុំសម្រាប់ការតាមដានទេសនារបស់ព្រៃមិត្តពុកម៉ែបងប្អូនទຸກជាលោកតាទាំងអស់ក៏សូមជួយចុច subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានប៉ូដមៀនថ្មីៗជារៀងរាល់ថ្ងៃពីឆាណែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា